សួស្តី អ្នកនរអស់គ្នា សូម ស្វាគមន៍ មកវិញ ជាមួយ នឹង Channel Myth Talk នេះ គឺ ទំព័រ សម្រាប់ អ្នក ដែល ចូលចិត្ត រឿង ទេវកថា ហើយ ថ្ងៃ នេះ គឺ យើង នឹង ត្រឡប់ មក វិញ ជាមួយ នឹង Greek Mythology គឺ យើង នឹង និយាយ ពី Themis. Themis គឺ ជា អាទិទេព ដែល ត្រូវ បាន គេ និយាយ នៅ ជុំ វិញ គំនិត នៃ ភាព យុត្តិធម៌ និង ការ ធ្វើ ឲ្យ មាន របៀប រៀប រយ ព្រោះ នាង គឺ ជា អ្នក បង្កើត នៅ តុល្យ ភាព និង ភាព ខុស ភាព ត្រូវ ហើយ អ្នក ដែល បាន ស្រន់ ចំពោះ ព្រះ នាង នោះ គឺ ដើម្បី ទទួល បាន ភាព យុត្តិធម៌ នៅ ក្នុង ជីវិត លើពីនេះ ព្រានាង ត្រូវ បាន គេ គិត ថា ព្រានាង ជា ទី ប្រឹក្សា ដ៏ ល្អ ផង ដែរ ដែល ព្រានាង ជា អ្នក ផ្ដល់ យោបល់ ឲ្យ ស៊ូស នៅ ក្នុង កំឡុង សង្គ្រាម រវាង ពពួក អូលីមភៀន និង ពពួក ថៃថាន ពាក្យ Themis នេះ មាន ឫស គល់ មក ពី ពាក្យ ក្រិក បុរាណ មួយ ដែល មាន ន័យ ថា បង្កើត ឡើង ហើយ នៅ ក្នុង ទេវកថា របស់ រ៉ូម៉ា ព្រានាង មាន ឈ្មោះ ថា Eustacia ដែល មាន ន័យ ថា Lady of Justice ឬ ក៏ ស្ត្រី នៃ ភាព យុត្តិធម៌ បើ និយាយ ពី គ្រួសារ របស់ Themis វិញ Themis គឺ ជា កូន របស់ Gaia និង Uranus តែ គាត់ គឺ ជា The Original Titan ទាំង 12 ដែល Themis បាន កើត មក ជាមួយ នឹង បងប្អូន Titan ទាំង 11 ទៀត របស់ ព្រានាង មាន ដូចជា Oceanus, Kaios, Kreios, Hyperion, Iapetus, Cronos, Thea, Rhea, Nemesini, Phoebe និង Thetis ហើយ ព្រានាង មាន បងប្អូន ផ្សេងៗ ទៀត ដែរ ដូច ជា ពពួក យក្ស Cyclops និង ពពួក យក្ស Hecaton Kairis ហើយ ព្រានាង បាន ចូល រួម ជាមួយ នឹង បងប្អូន Titan របស់ ព្រានាង ដើម្បី ដណ្ដើម រាជ ពី បិតា របស់ ព្រានាង គឺ Uranus ហើយ ក្រោយ មក ព្រានាង បាន ក្បត់ នឹង ពពួក យក្ស Titan នៅ ពេល ដែល ពួក Titan នឹង ធ្វើ សង្គ្រាម ជាមួយ នឹង ពពួក Olympian ក្រោយ មក Themis បាន រៀប ការ ជាមួយ នឹង ស្ដេច នៃ ពពួក Olympian គឺ Zeus ហើយ ព្រានាង គឺ ជា ប្រពន្ធ ទី 2 របស់ Zeus ព្រានាង ជាមួយ នឹង Zeus នោះ គឺ បង្កើត បាន ជា កូន 2 ក្រុម ទី 1 គឺ Horae ជាមួយ នឹង Morae ដែល អ្នក ទាំង អស់ គ្នា ស្គាល់ ថា Horae ជាមួយ នឹង Morae ដែល Horae នោះ គាត់ គឺ ជា Goddess of all the nature ហើយ Morae នឹង គាត់ គឺ ជា អាទិទេព នៃ ព្រហ្មលិខិត អ្វី ដែល គេ ដឹង ពី Themis នោះ គឺ ទំនាក់ទំនង របស់ គាត់ ជាមួយ នឹង ពពួក Olympian ខុស ពី ពពួក Titan ដទៃ គឺ គាត់ មាន ទំនាក់ទំនង ល្អ ជាមួយ នឹង ពពួក Olympian ហើយ ជា ពិសេស នឹង គឺ Zeus ដូច ដែល យើង បាន ឃើញ ហើយ គាត់ គឺ ជា ប្រពន្ធ របស់ Zeus ហើយ បើ យើង តាម ឯកសារ ខ្លះ វិញ គាត់ គឺ ជា អ្នក មើល ថែ Zeus នៅ ពេល ដែល Zeus កើត ចេញ មក ភ្លាម នៅ លើ ភ្នំ Olympus ព្រានាង ក៏ មាន ទំនាក់ទំនង ល្អ ជាមួយ នឹង Hera ផង ដែរ ហើយ ព្រានាង មាន តួនាទី រាយ ការ ប្រាប់ Zeus អំពី មនុស្ស ដែល ធ្វើ ខុស ឬ ក៏ ប្រមាថ ព្រះ ហើយ ក៏ ជា ទី ប្រឹក្សា ដ៏ ល្អ របស់ Zeus ផង ដែរ ហើយ លើ ពី នេះ Themis ក៏ មាន តួនាទី ក្នុង ការ ធ្វើ ការ ប្រមូល ផ្ដុំ ទាំង មនុស្ស ទាំង ព្រះ រឿង មួយ ទៀត ដែល គេ និយាយ អំពី Themis នោះ គឺ Themis គឺ ជា Oracle ដ៏ ល្អ ម្នាក់ ពាក្យ ថា Oracle នឹង ប្រៀប ដូច ជា ម្នាក់ ដែល នៅ ចន្លោះ កណ្ដាល រវាង មនុស្ស និង ព្រះ ក្រៅ ពី មុខ ងារ រ៉ាប់ រង ផ្នែក យុត្តិធម៌ និង របៀប រៀប រយ នៅ ក្នុង លោក ព្រានាង ត្រូវ បាន គេ ស្គាល់ ថា ព្រានាង ជា Oracle ដ៏ សំខាន់ ម្នាក់ ដែល ជា ទូទៅ ព្រានាង ត្រូវ បាន គេ ទាញ ភ្ជាប់ ទៅនឹង អាទិទេព Apollo ដែល ព្រានាង គឺ ជា អាទិទេព ទី 2 ដែល ត្រូវ បាន គេ គោរព ខ្លាំង នៅ Oracle of Delphi នៅ ក្នុង មេស ជា ច្រើន ព្រានាង ត្រូវ បាន គេ និយាយ ថា ព្រានាង ធ្វើ ការ ទស្សន៍ទាយ អំពី ព្រះ ផ្សេងៗ ឧទាហរណ៍ ដូច ជា ក្នុង កំឡុង ពេល ដែល Olympian ធ្វើ សង្គ្រាម ជាមួយ នឹង ពពួក Titan ព្រានាង បាន ប្រមាន ពពួក ព្រះ Titan នឹង ថា ពួក គេ នឹង ចាញ់ Zeus ហើយ សូម ឲ្យ ពួក Titan នឹង ចុះ ចាញ់ ហើយ នៅ ក្នុង សាច់ រឿង មួយ ទៀត Themis បាន ប្រមាណ មើល ឃើញ ថា Gaia គាត់ មិន អាច ទ្រាំ ទ្រ នឹង កំណើន ចំនួន មនុស្ស កាន់ តែ ច្រើន ទៀត បាន ទេ ហើយ អញ្ចឹង ឯង Zeus ក៏ បាន សម្រេច ចិត្ត ថា សម្លាប់ មនុស្ស ចោល ខ្លះ ដើម្បី ឲ្យ Gaia គាត់ អាច ទ្រាំ ទ្រ នឹង កំណើន មនុស្ស បាន គឺ គាត់ បាន ធ្វើ ឲ្យ មាន ព្រឹត្តិការណ៍ មួយ ដែល គេ ហៅ ថា Trojan War ហើយ Themis ក៏ មាន Miss មួយ ដែល គាត់ ចូល រួម បង្កើត មនុស្ស ឡើង វិញ ជាមួយ នឹង Deucalion ដែល យើង បាន ដឹង ហើយ Deucalion នេះ គាត់ គឺ ជា កូន របស់ Prometheus ដោយ នៅ ក្នុង ពេល មួយ Zeus បាន សម្លាប់ មនុស្ស ផ្ដាច់ ពូជ គឺ គាត់ បាន ធ្វើ ឲ្យ មាន ទឹក ចំនួន ហើយ សម្លាប់ មនុស្ស ទូ ទាំង ផែន ដី ទាំង អស់ មាន Deucalion នេះ ជាមួយ នឹង ប្រពន្ធ គាត់ ដែល អាច រួច រស់ ពី ទឹក ចំនួន នេះ បាន ហើយ Deucalion នឹង ជាមួយ នឹង ប្រពន្ធ គាត់ ក៏ បាន ទៅ សួរ Themis នៅ Oracle of Delphi អំពី វិធី ដែល គាត់ អាច បង្កើត មនុស្ស ឡើង វិញ បាន ហើយ Themis ក៏ បាន ប្រាប់ Deucalion ថា ហើយ ដុំ ថ្ម ដែល បាន បោះ ដោយ Deucalion នឹងក៏បានខ្លាចទៅជាមនុស្សប្រុសហើយដុំថ្មដែលបានបោះឲ្យប្រពន្ធគាត់នឹងគឺខ្លាចទៅជាមនុស្សស្រី Themis គាត់ត្រូវបានគេគោរពជាខ្លាំងនៅក្នុងសង្គមក្រិកបុរាណតែជាទូទៅគាត់ត្រូវបានគេហៅថាជាអាទិទេពដែលជួយយកអាសានឹងការពារមនុស្សហើយព្រះនាងក៏ជាពពួកយក្ស Titan ដ៏កម្រដែលត្រូវបានគេនិយាយច្រើននៅក្នុងទេវកថារបស់ក្រិកដោយសារតែសង្គមក្រិកបុរាណនឹងអត់សូវឲ្យតម្លៃទៅពពួក Titan នឹងទេ Themis មានប្រាសាទនិងកន្លែងដែលគេធ្វើដើម្បីឧទ្ទិសដល់ព្រះនាងជាច្រើនកន្លែងនៅពីពេញអាណាចក្រក្រិកដែលនៅទីក្រុង Olympia គាត់មានទីកន្លែងមួយដែលធ្វើឧទ្ទិសសម្រាប់គាត់គឺគេគោរពគាត់គឺសឹងតែស្មើនឹង Gaia ហើយនឹងមានច្រើនកន្លែងទៀតដូចជានៅតំបន់ Thessaly, Boeotia និងតំបន់ឆ្នេរសមុទ្រ Attica
Sắp ngay bên những thợ mang cây cờ rốt tam ở dưới ạ tạ sinh nhà này phía dưới đất thóa. Đại rưu riêng rồi bỏ bên những cư bên những bẹ rụt vén. Đây mà khang càng chuẩn chính nâng đây mà khang càng đài. Đây mà khang càng đài này cái cơ thai còn ai cắt bắt đài thiệp bất chanh vì thiệp mình bất bán. Hồi cột có trâu bán kê bằng thay em tha bằng những cư do cả nạt bếp này. Đại ca do cả nạt bếp này cứ ăn miên như vậy nữa nông tê vẹt cả thai rồi bỏ kỳ lệch chung nón đàm tế. Bằng tay kê bằng khát láng cư đàm bay bằng chạy tha. Phiệp dư tự thoát cư ọt bà căn miên cro bà căn bốn xạ bà căn bò xâm bò như tê. Hồi rút xâm nà rồi bỏ những trâu bán kê đầm nang ai vì sai chế bạp nơ bà tê khang lô khang lệch phong đáy. Hồi phía chân rút xâm nà rồi bỏ những trâu bán kê do đi cô ăn nơi khăn ông tự lạ cả. Ok, anh chẳng nhận ngọc nếu video này chọc thầm bần năng ấy video này viện phục bản phương để xa tại thầm mít quát miên không mít tại mít bó quát cư tình tuôn vì đôi nền tình nguồn tích cư vì phục bản dùng một chọc phương mệnh tên hai nhóm phía dân thơ vừa ở vị trí đấy hay chẳng ngọc nhận ngọc nếu để bán tăng nâu dân tăng vị đàn hồ đã chọc hai nhóm mít thóc dân chụp nền video này.